សម្ដេចនាយករដ្ឋមន្ត្រីបានមានប្រសាសន៍ជំរុញការអភិវឌ្ឍវិស័យវិទ្យាសាស្ត្រនិងបច្ចេកវិទ្យារបស់កម្ពុជានិងសម្ដេចបានបញ្ជាក់ថាការវិនិយោគលើវិស័យសក្តានុពលបែបវិទ្យាសាស្ត្រនោះគឺនឹងជួយជំរុញកម្ពុជាឲ្យក្លាយជាប្រទេសកាន់តែខ្លាំងនាអនាគតក្រុមប្រសាសន៍ថ្លែងក្នុងសន្និសីទក្រមប្រធានបទវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាសម្រាប់ឧស្សាហកម្មនីយកម្មកំណើនសេដ្ឋកិច្ចនិងការអភិវឌ្ឍប្រទេសកម្ពុជានៅក្នុងសន្តិការមួយនៅរាជធានីភ្នំពេញសម្ដេចនាយករដ្ឋមន្ត្រីបានថ្លែងកោតសម្គាល់នៅដំណើរដ៏ត្រឹមត្រូវមួយរបស់កម្ពុជានៅពេលនេះដែលបានបង្កើតក្រុមប្រឹក្សាវិទ្យាសាស្ត្រនិងបច្ចេកទេសយើងកំពុងដើរតាមមាគ៌ាត្រឹមត្រូវហើយដោយកម្ពុជាបង្កើតក្រុមប្រឹក្សាជាតិវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាក្នុងឆ្នាំ2014កន្លងមកនឹងការអនុម័តនៅផែនការនេះស្ដីពីវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាជាតិកម្ពុជាឆ្នាំ2014-2020បច្ចុប្បន្ននេះក្រុមប្រឹក្សាជាតិវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាកំពុងធ្វើការយ៉ាងសកម្មក្នុងការរៀបចំតាក់តែងគោលនយោបាយសម្រាប់វិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ដែលរួមសហការជាមួយក្រសួងស្ថាប័ននិងអ្នកពាក់ព័ន្ធផ្សេងទៀតកម្ពុជាក្នុងសម័យដែលរងនឹងសង្គ្រាមស៊ីវិលក្រុមយុវសាស្ត្រមិនមានសំណាងនៅក្នុងការរៀនសូត្រឬក៏ទទួលបានការបណ្ដុះបណ្ដាលសមត្ថភាពឲ្យខ្លាំងក្លាទៅលើវិទ្យាសាស្ត្របច្ចេកវិទ្យាវិស្វកម្មនិងគណិតវិទ្យានោះឡើយប៉ុន្តែក្នុងសម័យដែលកម្ពុជាអស់សង្គ្រាមនេះរាជរដ្ឋាភិបាលបានរៀបចំឡើងនៅកម្មវិធីផ្សេងៗដែលបណ្ដុះមនុស្សតាំងពីក្មេងដើម្បីការក្រេបចំណេះដឹងអំពីវិស័យវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាសម្ដេចនាយករដ្ឋមន្ត្រីបានថ្លែងថារាជរដ្ឋាភិបាលនឹងបង្កើនការចំណាយទៅលើវិស័យវិទ្យាសាស្ត្រនិងបច្ចេកវិទ្យារបស់កម្ពុជាដើម្បីឲ្យដំណើរអភិវឌ្ឍរបស់កម្ពុជាកាន់តែមានសន្ទុះទៅមុខថែមទៀតដោយវិស័យនេះសំខាន់ដូច្នេះរាជរដ្ឋាភិបាលកម្ពុជាត្រូវប្រាជ្ញាបង្កើនចំណាយលើការស្រាវជ្រាវនិងអភិវឌ្ឍឲ្យដល់ 0.2% នៃផលិតផលសរុបក្នុងស្រុកនៅឆ្នាំ2020និងដល់ 1% នៅឆ្នាំ2025និងដល់ 1.5% នៅឆ្នាំ2030ក្រុមកម្ពុជាក៏បានយកចិត្តទុកដាក់អំពីអ្នកស្រាវជ្រាវគណៈចំនួនអ្នកស្រាវជ្រាវនៅកម្ពុជាគិតក្នុងប្រជាជន1លាននាក់នៅឆ្នាំ2015មានប្រមាណ50នាក់បើគិតតាមចំនួនអ្នកស្រាវជ្រាវនឹងប្រមាណ30នាក់បើគិតជាចំនួនអ្នកស្រាវជ្រាវធ្វើការពេញម៉ោងហើយកម្ពុជាមានគោលដៅបង្កើនចំនួនអ្នកស្រាវជ្រាវពេញម៉ោងឲ្យដល់2000អ្នកនៅឆ្នាំ2030កម្ពុជាកាលពីដើមខែមីនានេះទើបនឹងរៀបចំដោយជោគជ័យនៅមហោស្រព STEM Science Technology Engineering and Mathematics មានន័យថាវិទ្យាសាស្ត្របច្ចេកវិទ្យាវិស្វកម្មនិងគណិតវិទ្យាយុវសាស្ត្របានបង្ហាញនូវចំណេះដឹងយល់ឃើញរបស់គេទៅលើការយល់ដឹងអំពីកត្តាបច្ចេកវិទ្យាដែលការបង្កើតនូវរបស់ច្នៃប្រឌិតនានាតាមបែបផែនវិទ្យាសាស្ត្រ
មន្ត្រីរាជរដ្ឋាភិបាលបានថ្លែងថាការជំរុញការអភិវឌ្ឍវិស័យវិទ្យាសាស្ត្រនិងបច្ចេកវិទ្យារបស់កម្ពុជាគឺជាការធ្វើវិនិយោគទៅលើធនធានមនុស្សដើម្បីការសម្រេចនូវមហិច្ឆតារបស់កម្ពុជាដែលមានគម្រោងនៅក្នុងឆ្នាំ2030គឺឲ្យប្រទេសកម្ពុជាក្លាយជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់និងនៅឆ្នាំ2050នឹងឲ្យកម្ពុជាក្លាយជាប្រទេសដែលមានចំណូលខ្ពស់